កញ្ញាជនរួមជាតិបាទទាំងអស់ដែលនិយមតាមដានស្ដាប់ទស្សនាវីដេអូបាទនៅក្នុង Channel ខ្មែរ History ជាទីគោរពនិងទីរអានបាទថ្មីថ្មីនេះគឺមានព័ត៌មានមួយបាទដែលពាក់ព័ន្ធទៅនឹងលោកបាទកុងរាយាដែលគឺជាតែគាត់នឹងគឺបានបាទតឡាការនឹងគឺចាប់គាត់ដាក់បាទមន្ទីរបែរដាក់មន្ទីរអប់រំកែប្រែបាទព្រៃសរម្ដងហើយប៉ុន្តែឥឡូវនេះថ្មីថ្មីនេះគឺតឡាការបាទក្រុងភ្នំពេញបានសម្រេចបាទចោទប្រកាន់លោកគុំរាយាបាទពីបទញុះញង់បាទករណីលោកអាវមានរូបលោកដិតកែមលៃបាទហើយបានធ្វើការចាប់ខ្លួនម្ដងទៀតបាទឥឡូវនេះខ្ញុំបាទបាទសូមធ្វើការអានជូនតែដកស្រង់ចេញពីបាទគេហតុពរបាទវជុអសីសេរីបាទដូច្នេះសូមបងប្អូនរីករាយស្ដាប់ទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាដូចតនេះបាទដោយសារតែរឿងនេះវាដៅដៅពេកអញ្ចឹងខ្ញុំធ្វើការអាប់ដេតជូនលោកតែម្ដងបាទព្រះអញ្ញារងនៃតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញលោករៀលសុផិនសម្រាប់ចោទប្រកាន់យុវជនគង់រាយាវិបត្តិញុះញង់ឲ្យប្រព្រឹត្តបទក្រិតជាអាចហើយបានបញ្ជូនទៅចៅក្រមស៊ើបអង្កេតដើម្បីបន្តនីតិវិធីតុលាការការចោទប្រកាន់នេះបន្ទាប់ពីលោករៀលសុផិនបានសាកសួរយុវជនគង់រាយាកាលពីរសៀលថ្ងៃទី10នឹងរសនៅព្រឹកថ្ងៃទី11ខែកក្កដាពាក់ព័ន្ធនឹងករណីលោកបង្ហោះសារលោកអាវយឺតមានរូបនឹងពាក្យបណ្ដាំបន្ទិតកាន់ដៃភរិយារបស់លោកគង់រាយាលោកស្រីសុកស្រីនិចប្រាប់អាស៊ីសេរីថាស្វាមីលោកស្រីបានពឹងពាក់មេធាវីរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូលោកស្រីបញ្ជាក់ថាស្វាមីកំពុងមានបញ្ហាសុខភាពដូចជាឈឺក្បាលនិងឈឺក្រពះហើយកំពុងត្រូវការថ្នាំព្យាបាលលោកស្រីបន្តថាការចាប់ខ្លួននិងបញ្ជូនស្វាមីឡើងតុលាការនេះគឺជារឿងអយុត្តិធម៌បំផុតព្រោះស្វាមីលោកស្រីមិនបានប្រព្រឹត្តអីខុសទេគ្រាន់តែបោះពុំលោកអាវយឺតលោកបណ្ឌិតកែមលៃខ្ញុំសូមអំពាវនាវឲ្យតុលាការដោះលែងតែខ្ញុំវិញទៅព្រោះគាត់អត់មានធ្វើអីខុសសោះឡើយរឿងបោះពុំអាវយឺតបាទគឺគេបោះពុំគ្រប់តែគ្នាហ្នឹងបាទហើយហេតុអីមកចាប់តែប្រៃខ្ញុំទាំងគ្មានកំហុសបែបនេះប្រសិនបើតឡាការចេញពីការចោទប្រកាន់ប្រៃខ្ញុំមែនគឺពិតជាអយុត្តិធម៌ផុតម្យ៉ាងមួយទៀតវាប៉ះពាល់ដល់គ្រួសារខ្ញុំផងដែរព្រោះគាត់ជានាយគ្រួសារតែទើបតែមានកូនតូចមួយទៀតកាលពីថ្ងៃទី9ខែកក្កដាស្នងការនគរបាលរាជធានីភ្នំពេញបានកក់ខ្លួនលោកគង់រាយានិងព្រះយាព្រមទាំងអូនបងរបស់លោកពីតែទៀតដោយចោតប្រកាន់ថាញុះញង់បង្កចលាចលនៅក្នុងសង្គមដោយសារតែលោកបង្ហោះ Facebook លោកអាវមានរូបនិងពាក្យបណ្ដាំរបស់លោកបណ្ឌិតកែមលៃដោយមានអត្ថន័យថាបើអ្នកមិនធ្វើអីសោះគង់តែនឹងរងគ្រោះដែរគ្រាន់តែមិនទាន់ដល់វេនអ្នកប៉ុណ្ណោះប៉ុន្តែភរិយានិងបងប្អូនរបស់លោកត្រូវបានសមត្ថកិច្ចដោះលែងវិញកាលពីរសៀលថ្ងៃទី10ខែកក្កដាក្រៅពីយុវជនគង់រាយានោះសមត្ថកិច្ចក៏នឹងបញ្ជូនយុវជនកែមបាទយុវជនកែមលៃនិយមម្នាក់ទៀតឈ្មោះស៊ូងនិពន្ធឡើងតឡាកាលថ្ងៃដែរបន្ទាប់ពីខកខ្លួនកាលពីថ្ងៃម្សិលមិញក្នុងពេលលោកទៅដាក់បាក់កម្រងការក៏រកវិញ្ញាណខណ្ឌបណ្ឌិតកែមលៃនៅស្ថានីយ៍ពេទ្យអ្នកកាលតិចចិត្តស្តុកបូកគោដែលជាទីតាំងឃាតកម្មលើបណ្ឌិតលោកកែមលៃកាលពី3ឆ្នាំមុនអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សបាទឈ្មោះថា CHOAC បានចេញសេចក្តីថ្លែងការណ៍ថាការចាប់ខ្លួនយុវជនគង់រាយានិងយុវជនស៊ូងនិពន្ធគឺជាការរំលោភសិទ្ធិបញ្ចេញមតិសេចក្តីថ្លែងការណ៍បន្តថាផ្អែកតាមគោលការណ៍សកលស្តីពីសិទ្ធិមនុស្សគឺសកម្មភាពរបស់ពួកគាត់មិនខុសច្បាប់អ្វីទេដូច្នេះការចោទប្រកាន់របស់អាជ្ញាធរអាជ្ញាគឺមិនសមទំនងទាល់តែសោះនឹងជាការទម្លោភសិទ្ធិបញ្ចេញមតិធ្ងន់ធ្ងរអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សស្នើសុំដោះលែងបាយុវជនគង់រាយានិងលោកស៊ូងនិពន្ធជាបន្ទាន់ដោយអត់លក្ខខណ្ឌនិងស្នើរដ្ឋាភិបាលឲ្យគោរពសិទ្ធិបញ្ចេញមតិនិងសិទ្ធិជួបជុំដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញបាទបាទដូច្នេះនេះគឺជាព័ត៌មានដែលបាទករណីគឺថាបាទការចាប់ខ្លួនរបស់មិនយុវជន2នាក់បាទទី1គឺលោក
bà cùng là giá để bọc phúng được cả tập của họ xa bà lúc bà lúc áo và tạm một quần Facebook hay TP cứ ủy chuẩn mình nhận tiếp để đã cộng đồng ca cơ rộng vô chí nấu ai cả một cơ rộng sáng cả tịch và các vấn tay cơ rộng bị phương cao cùng hàng này đoàn hỏi lúc cùng là giá tạo bàn tổng là ca tạo lên quỳnh và cái hình chăng là bẹp phôi bị thấu này cứ khi ông xoan xoan mọt hãy chọn cái vấn đăng hay xong mình chuyện hai bị thấu này cứ khi mà mình biết sách mình trình mà tệ luôn này thế cứ thả đỏ sóng trên phí cái hạt tổng phố và Aziz Ray tại bọn nó và xong hoa quân trán và xong những việc gì